ហើយញោមម្នាក់មិញគាត់សួរតកតងរឿងបញ្ញា3ថ្នាក់ញោមអាត្មានិយាយខ្លីខ្លីបន្តិចញោមសោតមយៈបញ្ញាគឺសំដៅយកភាពឆ្លៀវឆ្លៀសតកតងនឹងការរៀនសូត្រញោមបរិយ័តបកាយចាំក៏ហៅថាបញ្ញាណាបកាយចាំគេថាមនុស្សមានប្រាជ្ញាដែរបកាយយល់យល់មិនមែនយល់មិនមែនយល់ពណ៌ត្រូវទេណាគឺយល់ត្រឹកស្ដីដែលគេនិយាយក្នុងសភៅនោះអានោះគេហៅថាសោតមយៈបញ្ញាបកាយចាំបកាយយល់ខួរក្បាលវាឆ្លាតគិតលឿនអីយ៉ាងជាដើមមកអានឹងជាលក្ខណៈនៃសតមយៈបញ្ញាជាជំហានដំបូងដែលមនុស្សទាំងឡាយចាំបាច់ត្រូវមានដើម្បីឈានដល់ចន្ទមយៈបញ្ញាចន្ទមយៈបញ្ញានឹងគឺបញ្ញាកើតឡើងដោយអំណាចការត្រិះរិះគិតក៏វាជាលក្ខណៈនៃការរាវដូចគ្នាយល់ណាមិនទាន់ចាប់បានអានឹងលក្ខណៈនៃការរាវដូចគ្នាចន្ទមយៈបញ្ញានឹងបានត្រាំតែយកអ្វីដែលខ្លួនធ្លាប់ឃើញធ្លាប់លើមកនោះមកវិភាគរកហេតុផលដើរក៏វិភាគអង្គុយក៏វិភាគសម្លឹងទៅអីទីក៏វិភាគរកហេតុរកផលរកខុសរកត្រូវនឹងជាលំដាប់ទី2ប៉ុន្តែនឹងក៏ជាបញ្ញារាវដែរញោមពួកអ្នកទស្សនវិជ្ជាទាំងឡាយនៅត្រឹមហ្នឹងពួកអ្នកទស្សនវិជ្ជាទាំងឡាយនៅត្រឹមចន្ទាមយៈបញ្ញានោះពេលណាដែលខ្លួនគិតរាវរាវទៅឃើញថាវាមានប្រយោជន៍រកហេតុរកផលឃើញថាមានប្រយោជន៍ទេក៏នាំគ្នានិយាយចេញមកទៅបង្កើតជាកម្រិតទស្សនៈយ៉ាងនេះយ៉ាងនោះទៅប៉ុន្តែមិនមែនជាការពាល់ត្រូវទេណាចំណែកភាវនាមយៈបញ្ញាវិញបញ្ញាកើតពីការពាល់ត្រូវអានោះគេហៅថាវិបស្សនាបញ្ញាឯណោះញោមប្រសាពុទ្ធនៅក្នុងសាសនាព្រះអង្គបានថាវិបស្សនាបញ្ញាគឺជាបញ្ញាញាណដែលអាកាត់នៅភាពនៅបញ្ញាដែលពលត្រូវនៅសច្ចៈភាពគេថាបរមត្តសច្ចៈនោះណាឃើញវាឃើញតាមភាពចាក់ស្ដែងថាអនិច្ចំទុក្ខអនត្តាមិនមែនដោយបរិយ័តទេមិនមែនដោយការមើលសភៅទេវាមាន3លំដាប់នោះឧបមាស្ដាប់ញោមអាត្មាឧបមាដូចមនុស្សដែលមិនធ្លាប់នៅមិនធ្លាប់លេងទឹកសមុទ្រទេគាត់ថាគាត់នៅរតនគិរីគាត់មិនដែលឃើញសមុទ្រទេប៉ាន់ធ្លាប់លើគេនិយាយយំសតាមយៈបញ្ញាធ្លាប់លើគេនិយាយលើគេនិយាយថាសមុទ្រនឹងចេះចេះធំអាសមុទ្រនឹងមិនគាត់ធ្លាប់មើលសភៅឃើញគេគោរូបសមុទ្រឃើញអីយ៉ាងម៉ងណាអាហ្នឹងគេថាសតាមយៈបញ្ញាលំដាប់ត្រឹមនោះតែមិនដែលដឹងថាសមុទ្រប៉ុនគឺយ៉ាងម៉េចទេចំណែកចន្ទាមយៈបញ្ញាបើន័យថាម៉េចគាត់ចាប់ដើមយកអ្វីដែលគាត់បានឃើញបានលើនឹងមកគិតសម័យសម័យណាទឹកសមុទ្រនឹងទំនងជាយ៉ាងនេះបើសិនបើទឹកធំនឹងទំនងជាត្រីយ៉ាងនេះយ៉ាងនេះហើយបើសិនជាទឹកនឹងឯងមិនមានដើមឈើដុះនៅក្នុងនោះទេជាឆ្នេរខ្សាច់វាទំនងយ៉ាងនេះយ៉ាងនេះហើយគឺនាំគ្នាគិតអាការគិតទៅក្នុងអ្វីដែលខ្លួនបានឃើញបានលើនោះវាលម្អិតជាងនោះទៅតិចអាហ្នឹងគេហៅថាចន្ទាមយៈបញ្ញាប៉ុន្តែក៏មិនទាន់ពលត្រូវដែរណែចំណែកអ្នកដែលទៅងូតទឹកសមុទ្រទៅងូតទឹកសមុទ្រនឹងទឹកចូលទៅជាឆងទឹកចូលភ្នែកផងឆ្លក់ផងអីផងមកវិញគេសួរឯងដឹងណាទឹកសមុទ្រយ៉ាងម៉េចអូច្បាស់តែឯងមកខ្ញុំអាហ្នឹងហៅថាភាវនាបញ្ញាបញ្ញាពលត្រូវដោយព្រះរយៈអញ្ចឹងបាទនិចាំងទុក្ខអនត្តានឹងច្បាស់តែងបងប៉ុន្តែសម្រាប់យើងនេះតាមសភៅណាអនិចាំងទុក្ខអនត្តាណានៅសូត្រប្រើឬថាបច្ចាណាអូមិនទៀងគឺយ៉ាងនេះជាទុក្ខគឺមិនទៅតាមការមើលឃើញទៅតាមចន្ទាមយៈបញ្ញារបស់ខ្លួនប៉ុន្តែមិនមែនជាភាវនាបញ្ញាបញ្ញាទេខ្ញុំវាមាន3លំដាប់ហ្នឹងណាបាទតែអា3លំដាប់នេះទៅតាមលំដាប់ដែរណាព្រះអង្គសម្ដែងពីអានិសង្សនៃបរិយ័តប្រសាពុទ្ធថាម៉េចបរិយ័តនាំមានបដិបត្តិបើអ្នកមិនសិក្សាពីទ្រឹស្ដីអ្នកត្រាស់ដឹងផងតើអ្នកទៅបដិបត្តិម៉េចបើអ្នកឯងមិនត្រាស់ដឹងខ្លួនឯងទេយើងនេះមិនមែនត្រាស់ដឹងខ្លួនឯងណាដល់ពេលអញ្ចឹងការដែលយើងទៅមើលពុទ្ធដីកាថាដើម្បីអីថាដើម្បីដឹងថាតើទ្រឹស្ដីរបស់អ្នកត្រាស់ដឹងគឺយ៉ាងម៉េចពេលដែលយើងទៅមើលក្នុងទ្រឹស្ដីអ្នកត្រាស់ដឹងហើយចាប់បានគិតទៅក្នុងរឿងនោះហើយបានយើងបដិបត្តិតាមទៅពលត្រូវបណ្ដោយអញ្ចឹងវាបដិយ័តបាននេះខ្ញុំមិនមែនថាអះខ្ជិលរវល់អះបដិយ័តណាបោះឲ្យភ្លាមលេងទៅអង្គុយក្នុងព្រៃបងឲ្យតែអញ្ចឹងមកវិញនឹងតែពាក់អង្កាមម្នាក់មកវិញពាក់អង្កាមម្នាក់កាលទីគ្រូស្រោចមុនគ្រូស្រោចឆ្នាំគ្រូស្រោចទឹកមុនគ្រូរស់ឆ្នាំមើលដីធ្លីឯណាមើលផ្កាយមើលមេឃហើយនោះអាពួកដឹងអាពួកដែរមិនរវល់នឹងពុទ្ធដីកាហើយទៅអង្គុយយកមកណាពាក្យច្រើនមកវិញបែកគេហៅបែកកម្មដ្ឋានពួកណាហើយបែកកម្មដ្ឋានពួកមិនដឹងបដិបត្តិតាមណាវារាវខ្លួនឯងប្រសាពុនសំបារមី4អសងខៃមួយសែនកាត់សំបារមី10យ៉ាងពេញលិញហើយមួយបែងចែកជា3លំដាប់ទៀតត្រាំបានសពញ្ញត្តញ្ញាណពលត្រូវរឿងនេះមិនងាយណាហើយឯងអ្នកត្រាស់ដឹងមានហើយក្នុងសភៅនោះបាននិយាយប្រាប់ឲ្យមិនក៏មិនមើលសិនទៅបញ្ញាបទៅណាទៅអង្គុយរាវខ្លួនឯងហ្នឹងតាំងមកវិញនឹងបែកកម្មដ្ឋានអាហ្នឹងវាអញ្ចឹងខ្ញុំអញ្ចឹងបានត្រូវចាំបាច់តេតងរឿងបរិយ័តដែរបរិយ័តហើយបដិបត្តិទៀតពីសោតហើយបានមាននៅបដិវេកាពលត្រូវវាមានលំដាប់របស់វាអញ្ចឹងណាវាមិនអាចលងបានទេញោមណានេះគេថាលបងកុំលឿនពេកអាត្មាលឿនអីញោមនិយាយលឿនពេកហ៎បាទប្រសងចេញមកបកស្រាយដោយព្រះអង្គច្រើនប្រហែលជាពុទ្ធបរិស័ទលែងវិញហើយកូនម្ចាស់សូមគោរពទេរៈនុទេរៈ
รูปองเทระนุเทระนะโยมมีอาตมาเมเนี่ยนะเทระนุเทระมือนะเทระนุเทระมือทำเมียนเทระโฮไฮพองมีอนุเทระตามลำดับดาวพองอาจจะดอกมาเพย์เนี่ยเออาตมาเมเนี่ยเทระนุเทระไปนะมองยายตาบองโอนรูบิงกรุบโอ้ยสมได้เดโจโบกยวนโบกจันสมานังไอ้หรือบองโยมไม่ซัวยังไม่โยมได้ได้โจโบกจวนโบกจันสมาสมาไอ้หรือบองช่วยโบกสายตัวตัวปีวินเลยประสูนอภิธรรมติดโอ้มันเป็นตัวตัวบานได้โยมปนัตมาจิตติจ้าโยมอัตมาจิตใครใครนะจิตเครื่องสังเกตดอนโยมวินเลยก็เชี่ยประทอได้ประทอประสะทอมระบบประสามปดเมียนใบอ่าแล้วทำไมยัยปิธาประสะทอมสันได้หาถ้าประทอหรือประสะทอมปิศาประธาสัตทอมโมหรือประทอระเทเทตะใบจัดทอมโมไอ้ปันเกณฑ์ในยมในยัยปิธาประสะทอมยมปิธาประทอนั่นคือเชียสเพลเวะทอมเจียดได้ตรงตรงเนื้อสัตว์ต่างหลายเนี่ยปฏิบัติตามอรุจัตตุยมสำหรับเลยชงอะไรไหมเนี่ยทอมบริธาประทอคือสเพลเวะคือเมเรียนตราดังบบประสามปดอ่านหนังวิจิเมเรียนหายอาตมาเมนทาไว้เซนที่วิจิเมเรียนน้องไอ้ปนัประทอนนั่งอ่ะเป็นอะไรสัตว์ต่างหลายปฏิบัติตามนั่งประทอนนั่งจีหายจีเครื่องเตาไอสัตว์ต่างหลายน้องพอจะกระไดตรงปีไปจะบ้อนเราโหดเราพอดอลิงเชนประเด็นเปลี่ยนประสานปนทำไรทำแบบนี้เป็นนั่งอ่ะอาตมาเชื่อแต่งยัยหรือยังแบบประสานปนทำแบบทอมโมฮาเวรักเตทอมจาไรท้อตายระซานในบุกโกเนี่ยประทอนท้อทางตีนั่งคือใส่คือท้อคือประทอนคือประท้อเปียธาทอมมัดยูรวมยกต่างอต่างเคราะห์น้องสำหรับอากระโกเก้กระท้อโลปุ่นเก้กระท้อการเรียกแกะกระท้อตัวสากระท้อโมหะกระท้อออกบานงบานงจิตท้อขนมเกียร์ทานนั่งมีในทานนั่งนานาประพฤตินั่งนั่งช่วยระซานน้องทำแบนเดย์เปียธาทอมโมอาเวระกะเตทอมจาได้คือประท้อคือเมเรียนบอกไปเมื่อบนปอนทอมคันเนี่ยประท้อเนี่ยทอมโมหะเวระกะเตทอมจาได้ท้อระซานในบุกโกได้ประพฤติท้อทอมจาไรประธานะประทอทอมโมหะเวทอหนังไอคือประทอหนังไอระกะเตระซาตรตรงปิธาระซาคือตรตรงคุมกระงทอมจาไรเนี่ยปฏิบัติทอยังปิธาประทอนัตมาอัตมาใหญ่ใครใหญ่ประสัตทอมหรือประทอนั้นคือจีสเพเวตรตรงในสัตว์ต่างหลายเนี่ยปฏิบัติตามอภิจจตุงปีไปจะบ่อนตุกองใบใจติดตามลำดับบ่เวียตีมวยใบจะตกตกขนมขนมใบจะพมรุปราศรกายเดชานตีปีกามตกเนี่ยคือตกในขนมกามมนุษย์โลกเทวโลกเบียร์พรุ่มต่างอ่ะตกในขนมกามมกุลในขนมกามมะพุ่มเหมือนกามมะกุลเนี่ยคือมนุษย์เทวดาจำในมวยเทียดตกมวยเทียดคือตกในขนมประเภทปูอารุปในขนมปูอารุปประพบปูพรุ่มต่างอ่ะยังสะตกขนมพบต่างอ่ะพบใบสะตกกามประพบรูปประพบอารุปพบสะตกเนี่ยนาได้ปรอเตบัตตามทอนั่งดำบงได้ทอนั่งช่วยรักษาบุคคลในพันจะตกสันในเยซูสับบางโยมจีเนตังนั่งสลับพรำกาสลับพรำดำบงโยมช่วยรักษาโยมในพันจะนั่งกบจับบะแต่บางโยมมันทันในขนมทอนั่งเต้นะจีเนตรุ่งในขนมทอนั่งเต้ลอยประปุ่นลอยเกสำลับเกไอเกเต้ลอยประปุ่นกองเกเต้นั่งจับกบจับจับบะอ๋อลอยอ๋อตรอบกิสอ๊อฟในสังคมแต่บางโยมตังนั่งสลับพรำทอมโมเอาไว้รักเตะทอมจาไรทอนั่งรักษาโยมพันจะในการนันเตียจะกบจับบะปัจจุบันนั่งไปเจ็บบ้อนนั่งยืนไปเจ็บบ้อนยืนบริเวณกรุเกียร์หลอดอโยมปฏิบัติตามสัลธรรมะที่ปัญญาเต้นนั่งช่วยโยมพอจะตกแต่งปวงประเด็นดับเปลี่ยนคือไม่เมียนอันจะพอตกเลยคือวิอ้ออันที่คือพอตกมองปิธาประเด็นดับเปลี่ยนเกิดลดตกแม่นลดอันยังแม่นถ้าลดอันจะซ้อนอันประตอบปีอันจะลดให้เมียนอันได้เติร์ลดอันเมียนยังไงเกิดลดตกเกิดลดอันยังมองอันนั้นคืออย่างอันลดอันเกิดลดตกนั่งปิธาประสัทธอมคือเชียสเพียวเวดได้ตรงตรงหรือสัตว์ต่างหลายได้ปฏิบัติตามคุมกรองสัตว์ต่างหลายได้ปฏิบัติตามตายปอนนอในนาดาตัวน้องวินิฮอยอันนั้นคืออย่างนะจำนายพิธาท่อพิธาท่อมามัดรวมโยกเอาไว้ไว้ตั้งก็หาตาท่อเลยลูกใส่ก็ท่อได้เลยลูกรวมโยกแปลสะท้อมก็หาตาท่อได้สเพียวเวดท่อพิธาท่อมามัดเนี่ยปลายท้าสเพียวเวดได้ตรงตรงหรือสเพียวจีรบอกลวนบอกลวนท่อไม่เจี๊ยดได้ตรงตรงหรือสเพียวจีรบอกลวนบอกลวนมีในทำไมวิจัดใจวิเลยแล้วสเพียบระบอกเวียนั่งดาวอีกเนียเวียนั่งเนียเวียเมียนไฮเมียนปัจจัยจีระบอกลุ้นไอ้ก็โดนลดเต๋อเมียนไฮเมียนปัจจัยจีระบอกลุ้นก็การหลังหมอกก้าก็เมียนไฮปัจจัยบอกลุ้นรถก็เมียนไฮปัจจัยบอกลุ้นอ่อนเมียนพระเยซูพระยีโฮวาพระอาทิตย์นายโจในจับใจหรือถ้าเอาไว้เดอะเต้เ
ក្រៅអំពីវានោះទៅចូលទៅចាត់ចែងវាឡើយអត់មានអ្វីមួយចូលទៅខ្ទាស់ដំណើររបស់វាបានទេគឺថាគ្នាវានិងគ្នាវានោះមានហេតុមានបច្ច័យកើតឡើងឧទាហរណ៍ប្រក់ស្វាយដាក់ចូលដីត្រូវទឹកត្រូវជ័យមានហេតុឡើងចេញជាដើមអាស្រ័យខ្យល់អាស្រ័យអាកាសយូរយូរចេញជាផ្លែចេញជាផ្កាបានផ្លែមកជ្រុះជ្រុះហើយចូលដីគឺទៅតែចុះធម្មជាតិគឺយ៉ាងធម្មជាតិគឺយ៉ាងដំណើរដែលប្រព្រឹត្តទៅដោយខ្លួនឯងមានហេតុបច្ច័យដោយខ្លួនឯងមិនមានព្រះអាឡោះអាឡាណាទៅចាត់ចែងទេគេហៅថាធម្មជាតិឬធម្មោធម៌គឺជាសភាវៈត្រូវត្រង់នៅសភាពជារបស់ខ្លួនរបស់ខ្លួនធម្មជាតិដែលត្រូវត្រង់គឺចាត់ចែងនៅសភាពជារបស់ខ្លួនរបស់ខ្លួនមិនមានណាណាចាត់ចែងឲ្យវាទេហៅថាធម្មោប៉ុន្តែពាក្យថាព្រះសទ្ធំដែលញោមសួរថាចូលបោះស្រាយវិន័យអត្តសោតអភិធម្មត្រួសត្រួននោះគឺព្រះធម៌ជាសភាវៈត្រូវត្រង់នៅសត្វទាំងឡាយដែលប្រតិបត្តិតាមឲ្យរួចចាក់ទុកអាហ្នឹងគឺយ៉ាងណាឥឡូវអាត្មានិយាយវិន័យវិន័យក៏ព្រះសទ្ធំដែរអាត្មាវិញឈឺពោះខ្ញុំពីដើមឡើយនិយាយលើឥឡូវហ្នឹងវាឈឺពោះនិយាយតិចតែនិយាយលើឈឺពោះទៀតអឺព្រះវិន័យជាមួយផ្នែកនៃព្រះសទ្ធំប្រសាមពុទ្ធបញ្ញត្តិព្រះវិន័យមកសំដែងព្រះវិន័យមកដើម្បីកម្ចាត់បងនៅវិតកមកិលេសខ្ញុំស្គាល់កិលេសកិលេសប្រសាមពុទ្ធបែងចែកជា3លំដាប់កិលេសពួកក្រោធគេហៅវិតកមកិលេសសម្លាប់គេលួចគេប្រព្រឹត្តខុសពុនកូនគេផឹកទឹកសង្វឹងបរិភពបាយល្ងាចអីយ៉ាងជាដើមមកតេតងរឿងច្បាប់លោកណាអាត្មានិយាយរឿងច្បាប់លោករំច្រៀងមើលការ៉ាអូខេអញ្ចឹងជាដើមមកផឹកស្រាផឹកអីនោះប្រើគ្រឿងក្រាស់ប្រើប្រាស់គ្រឿងអលង្ការកាន់លុយកាន់កាក់ប្រមូលទ្រព្យសម្បត្តិចំគោចំកវីធ្វើស្រែធ្វើចំការអីជាដើមនោះអាហ្នឹងគេហៅថាវិតកមកិលេសវិន័យហ្នឹងបង្កើតឡើងដើម្បីជារបងខ្ញុំវិន័យហ្នឹងជារបងជារបងដើម្បីខាំងដើម្បីរារាំងនៅវិតកមកិលេសឧបមាដូចគោអញ្ចឹងខ្ញុំគោដែលវាចង់ស៊ីស្មៅវាចង់ស៊ីក៏ប៉ិតមែនហើយប៉ុន្តែពេលណាដែលវានៅក្នុងរបងយើងយកវាទៅនៅក្នុងក្រោលយើងឃុំរបងវាអាចចិត្តចង់ស៊ីរបស់វានឹងរលត់ទៅក្នុងថ្ងៃណាមួយវាមិនអាចមានចិត្តចង់ស៊ីហើយកញ្ជ្រោលទៅជាប្រចាំទេពេលណាដែលវានៅក្នុងរបងយូរយូរទៅអំណាចនៃរបងនេះធ្វើវាសង្កហើយតែយើងខ្មែរយើងសង្កណាពីដើមឡើយកញ្ជ្រោលទៅកញ្ជ្រោលមកដបងយូរយូរវានឹងក្រាបបន្តិចយើងនឹងប្រាប់ពីថាក្រាបដូចគ្នាដែរពីខុសាមណេរឬបាសកបាសកាណាក៏ដោយមិនមែនសម្រាប់តែលោកទេដែលមកតាំងនៅក្នុងព្រះវិន័យធ្វើទៅតាមច្បាប់ក្រមអបសាមពុទ្ធដែលព្រះអង្គបញ្ញត្តិមកនោះនៃច្បាប់ក្រមដែលព្រះអង្គបញ្ញត្តិមកហ្នឹងវាជាគ្រឿងរារាំងធាខាំងនៅវិតកមកិលេសពីដើមឡើយចង់អាកកគេដល់ពេលមកតាំងនៅក្នុងសិក្ខាបទសម្បីចិត្តនឹងវានៅមានខ្លះខ្លះក៏ដោយប៉ុន្តែដោយអំណាចនៃការឃុំដោយសិក្ខាបទអញសមាធិវិន័យរួចហើយអញកាន់សាររួចហើយអាចធ្វើទៅរួចទេថ្ងៃក្រោយទៅវាមិននៅតែយ៉ាងរហូតទេញោមនេះអាការតាំងនៅក្នុងសង្វរៈតាំងនៅក្នុងវិន័យនឹងវាជាគ្រឿងខាំងអាហ្នឹងយូរយូរវាក្រាបញោមដូចគោអញ្ចឹងក៏ជ្រុលតែគឺជ្រុលមកចង់ទៅស៊ីស្មៅប៉ុន្តែធ្វើមិនបាននៅក្នុងក្រោលអញ្ចឹងចេញទៅណាមិនរួចផងថ្ងៃក្រោយទៅវាគង់តែក្រាបទេផ្លូវចិត្តហ្នឹងក្នុងគណៈដែលគោនៅក្នុងក្រោលវាមានរឿងដែលត្រូវធ្វើក្នុងហ្នឹងទៀតវាមិនមែនថាបដោយគោនៅក្នុងក្រោលហើយហើយទេធម្មតាអ្នកទូមានគោគេដាក់គោក្នុងក្រោលសិននៅក្នុងកន្លោះក្នុងក្លុំសិនបានគេទូមានគោថែមទៀតប៉ុន្តែបងដៃឲ្យវានៅក្នុងក្រោលសិនគោនឹងវាលប៉លប៉ោចណាវាចង់ទៅស៊ីស្មៅអញ្ចឹងបើឲ្យវានៅក្រៅក្រោលវាស៊ីហើយដូចញោមសប់ថ្ងៃនោះណាញោមណាដែលមិនតាំងនៅក្នុងសង្វរៈនោះអាចថាមិនមានវិន័យទេកណាកោះហាញ់ចង់ចូលបាចូលតែឡូវនេះហើយណាចូលទៅសេពកាមទៅកាមគុណរាល់ថ្ងៃណាថ្ងៃណារួចចាក់ទុកនោះខឹងគេទៅល្មមៗឡាប់គេទៅបើក៏មានច្បាប់ឯអាកកគ្នាប៉ុណ្ណាទេនេះសង្ហើយក៏មានច្បាប់ខ្លះដែរទេបើនិយាយរឿងកំហឹងវិញសាយទៅប៉ុណ្ណាទេប៉ុន្តែដោយអំណាចនៃច្បាប់ដោយអំណាចនៃវិន័យនោះវាជារបងទៅឲ្យវាតកមៈកលេសនេះអាកលេសជាគ្រឿងពិតកឡងទៅនោះក្រូលគ្រៀតនោះវាអត់ប្រទៅរួចយ៉ាងបានថាលោកបើសិនបើតាំងនៅក្នុងវិន័យនោះសម្បីថាវាមិនអស់កលេសទៅសោះសូន្យទៅទេទេប៉ុន្តែក៏វាស្រាលថាដែរខ្ញុំស្រាលការរស់នៅក្នុងវិន័យស្រាលគឺស្រាលចាក់បាប់ស្រាលណាប៉ុន្តែបើវិញមិនអើពើនៅវិន័យបើសពថ្ងៃមានព័ត៌មានលោកលោកស្រីនោះស្អីនោះថាកឡងលបងអានោះកឡងលបងលបងមានហើយនៅតែកឡងទៀតព្រះដាក់វិន័យមកកុំឲ្យកឡងលបងឯនៅតែផ្លោះទៅទៀតអាគោយ៉ាងไรនេះអានោះបានជាប់គុកយ៉ាងไรចុះកសែតចុះអីនេះស្អីកឡងលបងយ៉ាងវិន័យហ្នឹងព្រះអង្គបញ្ញត្តិមកហ្នឹងព្រះអង្គសម្ដែងមកហ្នឹងគឺជាគ្រឿងរេរាំងជាគ្រឿងទប់នៅវិតកមៈកលេសពួកកលេសលំដាប់ឋានៈក្រោមហ្នឹងពួកហ្នឹងពួកកំហឹងខ្លាំងខ្លាំងពួករាគៈខ្លាំងខ្លាំងដល់ឋានៈទៅលោកគេទៅលួយគេទៅអាកកគេហ្នឹងវិន័យទប់អាហ្នឹងអាហ្នឹងគឺយ៉ាងវាលវេបដូចច្បាប់ទប់មនុស្សខូចអញ្ចឹងនៅក្នុងសង្គមយើងមិនអត់មនុស្សខូចទេខ្ញុំសឹកមនុស្សខូចកុកក្តីប៉ុន្តែពេលមានច្បាប់ទៅវារួញផ្លាស់ដែរខ្ញុំបើចឹងតែយើងអត់មានច្បាប់ទេអូយមិនមានច្បាប់អីមនុស្សបើល្អវាល្អខ្លួនវាហ
សាក់បលែងសាក់ក៏មានច្បាប់បើមលោកគ្នាពេញស្រុកពេញភូមិតើឡូវនេះហើយតបថ្ងៃមានច្បាប់ប៉ុណ្្នឹងម៉ែកុំទៅចុះកសែតឈប់នឹងច្បាប់នោះជារបងនោះដូចជាវិន័យចឹងតបនៅវិតកណៈកលេសខ្ញុំអានោះផ្នែកព្រះវិន័យគឺយ៉ាងនិយាយសរុបមកប៉ុណ្្នឹងចំណែកផ្នែកប្រសោតវិញខ្ញុំប្រសោតវិញដូចជាឆ្នាំមួយចឹងជាគ្រឿងបន្សាបនៅកលេសបែបបរិយុទ្ធឋានៈបរិយុទ្ធឋានៈកលេសមានន័យថាកលេសវាល្អិតជាងមុនបន្តិចកលេសផ្នែកផ្លូវចិត្តពួករេកៈពោតោសៈពួកមោហៈដែលវានៅខាងក្នុងគេហៅថាបរិយុទ្ធឋានៈកលេសកលេសជាគ្រឿងដុតរោលជាគ្រឿងបុករុកផ្នែកខាងក្នុងអញ្ចឹងបានព្រះអង្គដែរផ្នែកព្រះប្រសោតនោះគឺជាធម៌បញ្យលវិធីបញ្យលក្នុងការកម្ចាត់បងនៅផ្នែកកលេសខាងក្នុងនិយាយពីរឿងសិលនិយាយពីរឿងភាវនានិយាយពីរឿងអីនោះណានិយាយពីរឿងការអប់រំចិត្តនិយាយពីរឿងអីនោះនិយាយពីរឿងកម្មដ្ឋាននិយាយពីអីនោះសត្វតែជាគ្រឿងកម្ចាត់បងនៅរីកៈទោសៈមោហៈហ្នឹងមិនមែនដាច់ទាំងស្រុងទេញ៉ាំប្រសោតមិនអាចដាច់ទាំងស្រុងទេប្រសោតហ្នឹងវាលើដូចព្រះអង្គណៃកម្មដ្ឋានឥឡូវអាត្មានិយាយរឿងប្រសោតព្រះអង្គណៃរឿងកម្មដ្ឋានដើម្បីថាទប់រីកៈហ្នឹងកុំឲ្យវាកើតជាប្រចាំពេកមិនមែនផ្ដាច់វាទេគ្រាន់ថាកុំឲ្យវាកើតជាប្រចាំពេលណាដែលវិខុយកអាណាបាណសតិកម្មដ្ឋានមកបរិកម្មខ្យល់ដុតហើមចេញកដឹងចូលកដឹងតាមខ្យល់ទៅមានន័យថាពេលនោះរីកៈវាអត់ទៅរួចរីកៈក៏វាអត់កើតទោសៈក៏វាកើតមោហៈក៏វាកើតពីមុនឡើយមួយថ្ងៃអូយកើត24ម៉ោងវាតែ1ម៉ោងទេគឺពេលដេកលក់ពី3ម៉ោងទេក្រៅវានោះកើតជាប្រចាំប៉ុន្តែពេលឥឡូវអត់ទេថែមកម្មដ្ឋានពី3ម៉ោងមកទៀតដល់ថ្ងៃហ្នឹងដល់ពេលអញ្ចឹងក្នុងគណៈពី3ម៉ោងនោះអត់មានរីកៈទោសៈកើតទេជាគ្រឿងបន្សាបនៅរីកៈទោសៈមោហៈនឹងក៏ឲ្យមានកម្លាំងនឹងផ្នែកប្រសោតត្រឡប់មកប៉ុណ្ណឹងចំណែកអភិធម៌វិញនិយាយពីរឿងបញ្ញាញាណជាគ្រឿងអាកាត់កិលេសនឹងទាំងស្រុងបងកាត់មកដូចកាត់ដាប់ថ្នោតហ្នឹងអានោះគេហៅថាកាត់នៅពួកអនិស័យអនុស័យកលេសពួកអវិជ្ជាអនុស័យកលេសហ្នឹងគឺពួកអវិជ្ជាដែលមានមកយោហើយឧបាទានតណ្ហាហ្នឹងមិនមែនមានតាឡូទេបើនិយាយដោយណាច់បញ្ញត្តិហ្នឹងមានតាំងពីណាបណៃមកវិជិត្រមុនហ្នឹងមានយោហើយតណ្ហាឧបាទាននេះដែលមានអវិជ្ជាជាបងធំហ្នឹងមានយោហើយដល់ពេលបញ្ញាវាចូលទៅអាកាត់អានោះអានិច្ចំទុកខាងអនន្តដោះចោលទាំងអស់ហ្មងអញ្ចឹងញ៉ឹងបសោតវានៃអភិធម្មហ្នឹងខ្ញុំអាត្មានិយាយខ្លីៗហ្នឹងវាមិនមែនអាចនិយាយខ្លីបានខ្ញុំអារឿងហ្នឹងវាច្រើនសូមសួរថាតើលោកនេះមានអាបអត់អើយទៅសួរអីអត់ប្រយោជន៍អីខ្ញុំមិនរកស៊ីមួយអាបអីទៅចង់ដឹងរឿងអាបឯងខ្ញុំអ្នកកសែតមែនទៅរវល់អីខ្ញុំរឿងអាបឬខ្មោចខ្ញុំសួរអាត្មាជានិយាយបានទេនិយាយទៅបើមានប្រយោជន៍ស្អីរឿងអាបរឿងព្រៃជាសួរប្រយោជន៍ញោមទៅចង់ធ្វើអីអាបស្ដាប់លោកឲ្យយល់ពីលោកកំពុងនិយាយពីអីសិនទៅកំសួរសំខាន់មួយអសង្ខ័យប្រមាណឆ្នាំនៃគុណមួយថ្ងៃ24ម៉ោងនងមួយខែបានញោម30ឬ31នងមួយឆ្នាំប្រមាណថ្ងៃ365ថ្ងៃដល់ពេលយើងយក365ថ្ងៃមួយឆ្នាំនោះរាប់ទៅជា100ឆ្នាំ1000ឆ្នាំ100000ឆ្នាំ1000000ឆ្នាំដល់ពេលបានដល់លានឆ្នាំគេថាមកកោតឆ្នាំមកកោតឆ្នាំភាសាបាលីណាមកកោតឆ្នាំមកកោតដេកបកោតដេកឆ្នាំរហូតដល់នោះអសង្ខ័យឆ្នាំពាក្យថាអសង្ខ័យឆ្នាំមានន័យថាម៉េចយើងយកលេខ1ទៅសេលេខ1ដាក់លេខ0 140 0ខ្ញុំយើងទៅសេលេខ1វាមុខមកទៅលេខសេលេខ0លេខ0ពងមាត់នឹង140យើងរាប់រី10 100 1000 10000 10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 0000 រហូតដល់មកអសង្ខ័យលានអញ្ចឹងអានោះឯងគឺចំនួនមកអសង្ខ័យមួយអសង្ខ័យគឺលេខ0ហើយដាក់140 0នេះខ្ញុំរកបានហើយក្នុងប៉ុណ្ណឹងអសង្ខ័យយូរណាស់ខ្ញុំសិល8អវ័យខ្លះទៅគុណឥឡូវថ្មនិយាយសិល8ស្ដាប់ណាស់ខ្ញុំសិល8មានន័យថាពេលណាដែលខ្ញុំមានកំណត់អារម្មណ៍មិននិយាយពីការគិតទៅក្នុងសភើទេអារម្មណ៍របស់យើងពេលដែលយើងឃើញសត្វទៅអាណិតសិលទី1អាណិតសត្វតែមិននិយាយរឿងអាណិតសត្វទៅវិញសិលទី1ពេលណាដែលយើងអាណិតសត្វមិនថាយើងសម្លាប់ទៀតកើតទេនោះសិលទី1បាណាតិបាតាវេរមណីអារម្មណ៍របស់អញគិតថាសត្វគួរអាណិតណាអញលើកដៃទៅរួចទេបាណាតិបាតាវេរមណីសិលទី1ពេលណាដែលឃើញទ្របគេទៅលោកដៃមិនកើតទេអាណិតគេមិនកើតទេថោកទាបណារឿងកាន់យកទ្របរបស់គេនោះសិលទី2អធនីទាននេះវេរមណីគឺចេតនាហ្នឹងហ្មងចិត្តបនទី2ចិត្តស្អាតទី2ថាចិត្តបនចិត្តស្អាតទី2ពេលណាដែលឃើញប្រពន្ធកូនគេនឹងឃើញដល់ក្តីទុកដល់ក្តីសុខរបស់គេប្រពន្ធគេកូនគេយ៉ាងម៉េចម្យ៉ាងទៅឃើញនឹងឃើញថាជាបងស្រីជាប្អូនស្រីមានតែក្តីអាណិតស្រឡាញ់បែបបងស្រីប្អូនស្រីទៅមិនរួចទេរឿងលូកលាន់ពន្ធកូនគេនោះ
កាមេសុមិឆាចារាវេរមណីនឹងសិលទី3ឃើញទ្រពឃើញគេរកស៊ីរកស៊ីជាមួយគេនឹងកុហកគេមិនកើតទេដឹងថាកុហកថោកទៀតណាមិនពេញចិត្តទេមិនចូលចិត្តទេរឿងការកុហកនឹងចូលចិត្តតែរឿងត្រង់មុសាវាទេវេរមណីនឹងសិលទី4ឃើញស្រាឃើញគ្រឿងញៀនស្អប់ណាខាតប្រយោជន៍ខាតទ្រពមិនគួរសេពគប់ទេសូរាមេរយៈមកចាប់ប្រមាទឋានាវេរមណីនឹងសិលទី5ចង់កំចាត់បងនៅរាគៈពីដើមឡើយស៊ីឆ្ងាញ់ឆ្ងាញ់ពេលល្ងាចចេះតែកាត់ដំរែកពេកមិនកើតទេដេកលើពុកកុំសក់ដេកណាកុំសក់នឹកឃើញតែរឿងកាមរហូតថ្ងៃនេះចង់ផ្ដាច់បន្តិចសិនអត់បាយម្ដងមើលមិនដេះឯងអត់បាយល្ងាចម្ដងតាំងចិត្តអត់បាយល្ងាចដើម្បីកំចាត់បងនៅរាគៈហ្នឹងគេថាវិការលភោជនាការបរិភោគចាក់បាយដើម្បីកំចាត់បងនៅរាគៈមិនមែនជាការវាមិនមែនជាចេតនាវាទេគឺចេតនាផ្ដាច់ការបរិភោគបាយដើម្បីកំចាត់បងនៅរាគៈពីដើមឡើយរាគៈណាហើយតែល្ងាចឡើងបានទេម៉ោង6មិនតាន់ទេរាគៈកាត់ឡើងស៊ីហើយពីដើមឡើយបានទេខឹងណាបាយច្រើនណាស់ដូចកៃឡាអញ្ចឹងឲ្យតែស៊ីបាយហើយចង់តែដាល់គ្នាទោសៈនោះទោសៈពីដើមឡើយតែបាយហើយវិញវ័នគិតអីលេងចេញមោហៈថ្ងៃនេះអត់បាយម្ដងមើលឲ្យខ្លួនវាស្រាម្ដងអូយស្រួលដល់ថ្ងៃនេះរាគៈអត់កើតសោះវាអត់មានកម្លាំងនោះទោសៈក៏មិនកើតនឹងធូរដែរថ្ងៃនេះអត់សូវវិញដូចស្វាងស្វាងស្រួលឡើងអត់បាយងាយនោះដូចស្វាងស្វាងដូចមិនសូវលក់ទេអាហ្នឹងវិការលភោជនាវេរមណីថាបទទី8ពីដើមឡើយហ្នឹងប្រដាប់តាក់តែងគ្រឿងអលង្ការពាក់ស្រោចខ្លួនថ្ងៃនេះចង់វាចេញម្ដងមើលកុំឲ្យជាប់ជាពាក់ពេកញ៉ែញ៉ៃពិបាកដកម្ដងកុំឲ្យវាមានការឡៃក្នុងរឿងនោះពេកកាត់បន្តិចបន្តិចទៅអាហ្នឹងគេហៅថាមាលាកានធៈវិលេសពីដើមឡើយនឹងរួមជ្រៀងឲ្យតែល្ងីឡើងចាក់បាសរួមឲ្យឥឡូវឯងចាស់ទៅហើយបើចង់វានេះសិនដើម្បីបន្សាត់បងនៅអាចំណងអាកាមរាគៈនោះតិចមើលរួមជ្រៀងឯណាពេកទេបន្ថយវាបន្តិចសបាយពេកទេអាហ្នឹងអាចគីតវិអតិតមួយទៅក្នុង8ខ្ញុំ8ប៉ុណ្ណោះការធ្វើទាំងឡាយកែបន្ថែម3សខាបតទៀតដើម្បីកំចាត់បងរាគៈទុសៈមោហៈទៅក្នុង8យ៉ាងក្នុងខ្ញុំរបស់មានទេតាវិជុទេអត់មានផងខ្ញុំយូយូឡាយវិជុឡាយ Facebook ម្ដងមានវិជុណាខ្ញុំអត់ទេសូមបដិគុណបកស្រាយពាក្យថាសិលផងសិលផងធម៌នឹងពាក្យថាលទ្ធិនឹងខុសគ្នាបដិគុណបកស្រាយពាក្យថាសិលផងនឹងពាក្យព្រះពាក្យថាលទ្ធិប្រសាមពុទ្ធព្រះអង្គជាពុទ្ធិខ្ញុំពុទ្ធិគឺការត្រាស់ដឹងការត្រាស់ដឹងការពាល់ត្រូវរបៀបដូចពុទ្ធោខ្ញុំចាប់ភ្លើងអាការដែលយើងចាប់ភ្លើងក្តៅហ្មងអានឹងការពាល់ត្រូវចំណែកអ្នកដែលអង្គុយគិតថាភ្លើងក្តៅមិនហ្នឹងគេកាត់ដៃគេចាប់ភ្លើងក្តៅយ៉ាងម៉េចអានឹងពួកលទ្ធិខ្ញុំយល់ទេលទ្ធិគឺជាការគិតរាវការរាវគិតរាវគិតរកហេតុរកផលទៅឃើញថាតំណងតំណងទៅត្រូវមានប្រយោជន៍ទៅបានប្រយោជន៍ខ្លះដែរទៅក៏សម្ដែងការយល់ឃើញមកថាលទ្ធិហើយបបួលគេធ្វើតាមទៅនឹងលទ្ធិចំណែកប្រសាមពុទ្ធពុទ្ធិពុទ្ធិគឺការពាល់ត្រូវចង់ដឹងតិចចុះទឹកប្រងដឹងតិចបរោយចង់ដឹងក្តៅចុះភ្លើងប្រងដឹងក្តៅបរោយគេថាពុទ្ធិចំណែកពួកលទ្ធិទាំងឡាយគឺអ្នកអង្គុយរាវអូអ្នកងុយទឹកតិចមិនទឹកស្រះមិនឃើញគេចុះប្រងប្រងតិចមិនទៅនោះអេគេគេចូលភ្លើងក្តៅមិនទៅនោះតំណងជាក្តៅកម្រិតនេះកម្រិតនេះតិចតំណងយាយពួកលទ្ធិខ្ញុំយល់ហើយលទ្ធិឯនឹងពុទ្ធិទស្សនវិទូទាំងឡាយគេថាលទ្ធិចំណែកប្រសាមពុទ្ធហៅពុទ្ធិពិតមានប្រយោជន៍ត្រូវការខ្ញុំថាត្រូវខ្ញុំពិតមានប្រយោជន៍ត្រូវការពិតអត់ប្រយោជន៍ក៏មិនកើតដែរដូចរឿងខ្ទើយឡាយជេរគ្នាហ្នឹងពិតណារាល់ទៅយប់អារឿងខ្ទើយជេរគ្នាណាអាត្មាទាស់ចិត្តដែរមិនដឹងជាកើតស្អីខ្ញុំមកពួកនឹងណាត់គ្នាដែរខ្ញុំខ្ញុំដាច់ដាច់ឃើញពួកខ្ទើយជេរគ្នាអាត្មានិយាយរឿងខាងក្រៅអត់ប្រយោជន៍នេះឡាយជេរគ្នាជេរយកជេរយកមកតែពួកនេះវាណាត់គ្នាជេរទេមិនទេវាណាត់គ្នាជេរយកយកឡាយយកខមមិនទេដឹងអីថាជេរនោះជេរអាត្មាបើកមើលបានតិចដែរជេរមរាយឲ្យជេរញាប់ថាញ់ឲ្យរាប់ម៉ោងជេរគ្នានោះជេរហើយអ្នកចូលមើលបរិស័ទគេសាវកសាវិការគេចូលមើលឡើងរាប់ខេឡើង 20k នោះ 22k គាត់ខ្ទើយជេរគ្នាថាយីខ្មែរខ្មែរសម្បត្តិដីមែនវាគាត់ណាខ្ទើយជេរគ្នាអសោះហើយចូលមើលឡើងរាប់ខេអានោះអារឿងសង្គមជាតិរបស់ខ្លួនមានណាមើលបន្តិចមិនដែលបានឡើងឲ្យពី 3k អញ្ចឹងផងអត់ផងតើប្រសងអាចរិះគន់ឬជេរមនុស្សអាក្រក់បានអត់
ឲ្យខុសឬត្រូវនៃគុណអារឿងទីគុណបានញោមអារឿងទីគុណបានបើបើនិយាយពាក្យជេរវិញព្រះសង្ឃមិនអាចជេរបានទេវាខុសទៅក្នុងច្បាប់វិន័យរបស់ព្រះពាក្យជេរនោះព្រះអង្គដែងរឿង10យ៉ាងអាកោសវត្ថុជាអាចកែអាចឆ្មាអនុរុអាប្រែតអដេរិឆានអលាអាកោអាកបីអាមនុស្សស្អុយក្នុងអីយ៉ាងជាដើមមកជេរអាហែងអាហងអីហ្នឹងពួកហ្នឹងគេហៅថាការជេរការជេរទាំងអស់ហ្នឹងប្រសាមពុតបញ្ញត្តិជាច្បាប់សម្រាប់អ្នកបុសជេរកុហកទាំងឡាយត្រូវបាត់ទុកតជាអាចកែអាចឆ្មានត្រូវបាត់ទុកតប៉ុន្តែរឿងការតេដៀលតេដៀលបានតេដៀលរិគុណយ៉ាងម៉េចវិញអត់ល្អទេមិនត្រឹមត្រូវទេទង្វើនេះជាទង្វើថោកទៀតមិនប្រពៃទេជាការតេដៀលតេដៀលនោះបានមែនតេដៀលបានខ្ញុំអត់ខុសទេអញ្ចឹងប៉ុន្តែបើនិយាយពីរឿងជេរយើងជេរមនុស្សក្រក់សូថាត្រូវអត់ជេរមនុស្សក្រក់គួរតែជួជេរមែនដោយមានសការៈគឺត្រូវហើយប៉ុន្តែបើនិយាយពីរឿងច្បាប់ផ្នែកអ្នកបុសมันគួរប្រើពាក្យជេរទេបើយើងមានមនសការៈយើងគួរប្រើពាក្យផ្សេងក្រៅពីជេរទៅអញ្ចឹងណាសម្រាប់ការជេរមនុស្សអាក្រក់បើនិយាយពីផ្នែកមនសការៈតើត្រូវដែរបើរឿងវាគួរជេរថាត្រូវគួរតែជេរមែនអត់មានខុសអីទេមនុស្សល្អគួរតែជេរមនុស្សអាក្រក់ហ្នឹងហើយប៉ុន្តែបើជាអ្នកបោះវិញគួរវាពាក្យជេរអាចកាឆ្មានឹងចោលទៅបដូរដោយពាក្យតេដៀលវិញថោកទៀតមិនត្រឹមត្រូវទៅធ្វើនឹងទៅធ្វើរបស់សត្វដេឆានយ៉ាងជាដើមមកអាហ្នឹងបានខ្ញុំយល់ទេអានក៏នៅក្នុងមនសការៈដែរតេដៀលដែរថាតែបើនេះមកដេញឆ្កែវិញវានៅក្រោមស្អុយអាស្មាននិយាយមានលោកតិចខ្ញុំដៃវីដេអូនេះគ្មានក្បាច់គ្មានក្បោទេខ្ញុំទៅធម្មជាតិសតនេះបានទៀតចប់អីខ្ញុំស្មាចង់សដែងធរបញ្យលញោមឲ្យបានច្រើនហ្នឹងតាមពោវិសុយហ្នឹងបានវាអត់មានឱកាសវាអត់ផងយើងវាលះហាមអញ្ចឹងនឹងសំដីណាយ៉ាងមានឡាយម្ដងទៅមិនសូវស្រួលផងយ៉ាងអារឿងរិះគន់ហ្នឹងបានខ្ញុំប្រសងក៏ត្រូវតែរិះគន់ដែររឿងសង្គមរឿងដែលត្រូវចូលរួមគេប្រសងហ្នឹងរឿងអីចូលរួមបានខ្ញុំលោកនៅលើផែនដីដូចគ្នាខ្ញុំមើលចំនួនប្រសងពីដើមមើលប្រសងករិះជួនណាតមកជីវិតលោកដើម្បីសង្គមលោកសង្គរិះហួតតាតក៏ដើម្បីសង្គមមិនសេះអ៊ុំសុំល្វីអែមសេចនាងកំតោខៀវជុំហែមជៀវសិតតែគេហៅថាវីរៈបរោះរបស់ជាតិទាំងអស់របស់លោកការបួសរបស់លោកសូម្បីថាលោករៀនអីក៏ដោយខ្ញុំមើលលក្ខណៈរបស់លោកពីដើមឡើយលោកបួសលោករៀនពីអីក៏ដោយប៉ុន្តែការរៀនរបស់លោកគឺលោកផ្ទេរដើម្បីសង្គមបន្ទាប់ពីសង្គមលោកចម្រើនលោកវិលត្រធរខ្ញុំគេថាការរៀននឹងឈោមត្រូវនៅពីដែររៀនឈោមត្រូវនៅពីដែរលោកដឹងច្បាស់ប្រកបថាប្រសិនបើប្រទេសលោកមិនបានសុខទេអ្នកស្រុករបស់លោកក៏មិនគិតធរដែរពួករឿងអ្នកគិតធរក៏អ្នកមានបាយស៊ីសិនយំមនុស្សមានបាយស៊ីហើយមិនគិតធរចេញតាអាត្មាភន្តីគាត់និយាយយ៉ាងពេលណាដែលអត់បានបាយស៊ីទេព្រះគឺជាបាយហ្មងហើយបាយគឺជាព្រះបរិយបាយសំខាន់ជាងគេបំផុតសម្រាប់មនុស្សដែលអត់អីស៊ីខ្ញុំវាគិតគូររួចបាយសិនពេលណាយើងធ្វើសង្គមយើងឲ្យសុខសប្បាយសិនបដិរូបប្រទេសសាវាសោសិនប្រសាមពុទ្ធថាមិននៅក្នុងប្រទេសដ៏សំគួរសិនប្រទេសដ៏សំគួរគឺប្រទេសដែលរឹងមាំដោយច្បាប់ណាទី1នោះគឺក្រសួងយោធាផ្នែកសន្តិសុខជាតិ1ក្រសួងសេដ្ឋកិច្ចអាហារស៊ីចុកហើយនឹងក្រសួងអប់រំរួមទាំងច្បាប់ផងប៉ុណ្ណឹងក៏មិនគ្រប់គ្រាន់ជាបដិរូបប្រទេសសាវាសោដែរតើតើមានធនអ្នកត្រាស់ដឹងក្នុងប្រទេសក្នុងផងសិក្សាយល់ដឹងពីមេរៀនរបស់ព្រះផងបានត្រូវបើយើងស៊ីវិល័យដូចពួកអាមេរិកអញ្ចឹងទៅរួមនៅដែនសត្វហ្នឹងរកធំឃើញផងមិនគេហៅថាបដិរូបប្រទេសសាវាសោរួមដូចតែឆ្កែដូចតែឆ្មាហ្នឹងណាស៊ីចាំថ្ងៃងាប់អញ្ចឹងយ៉ាងដែលហៅថាបដិរូបប្រទេសសាវាសោតោះសក់ស្រួលសិនហើយមានធនអ្នកត្រាស់ដឹងផងបានសមដល់ពេលក្រមណាចុណានោះលោករៀនដើម្បីអញ្ចឹងលោកជួយសង្គមលោកឲ្យផុតពីអាណានិគមនិយមបារាំងលោកជ្រោងស្រុកលោកដើម្បីវាទៅជាប្រទេសរបស់ប្រទេសសាវាសោហើយបានគិតធរអញ្ចឹងការរៀនរបស់លោកត្រូវរឿងអីលោកចូលរួមសង្គមបានសប្ដងថ្ងៃពីដើមឡើយក៏បានលោកបានអីឥឡូវដល់ថ្ងៃរឿងអសរសាងពឹងលើលោកទាំងអស់ខ្ញុំគិតមើលប្រវត្តិសាស្ត្រឯហ្នឹងពឹងលើលោកដែរសិភើចាខាវជុំហ្នឹងសិភើលោកសិល្អល្អទាំងអស់ដែលគុណមនុស្សស្លាប់មានហេតុផលប្រមាណយ៉ាងមនុស្សស្លាប់ហ្នឹងមកពីរាងកាយនឹងវាមិនប្រិតទៅខ្ញុំហើយស្លាប់នឹងមានហេតុផលអីទេអារឿងស្លាប់ខ្ញុំទី1អាត្មានិយាយតែ2ចំណុចឯងមូលហេតុខ្ញុំចង់សួរពីមូលហេតុនេះតាមសំណួររបស់ខ្ញុំចង់សួរមូលហេតុទី1មកពីអស់អាយុអស់អាយុគឺអស់អាយុកម្មអស់អាយុកម្មដូចជាក្រេដូចជាគៀងអស់ប្រេងខ្ញុំប្រឆេះនៅមានជាគៀងនៅតែមានជាគៀងមិនខូចណាប្រឆេះនៅមានប៉ុនប្រេងវាអស់មានន័យថាម៉េចកុសលកម្មអកុសលកម្មដែលវាជាហេតុនាំឲ្យបុគ្គលដល់ឲ្យមានបដិសន្ធិកើតជាកំណើតថ្មីមកនោះដល់ពេលកម្មនោះវាឲ្យផលអស់មកកំសួលរបស់វាអស់មកក៏វាអស់ទៅរាងកាយក៏ដួលព្រុសបាត់ទៅថាអស់អាយុកម្មមនុស្សអស់អាយុខ្លីអ្នកងាប់ពីក្មេងសេចក្ដីបានងាយ
គឺនឹងងាប់ពីក្មេងពីក្មេងរាងកាយនៅមមួនសុខភាពនៅល្អបើពិនិត្យមើលរាងកាយមែននេះមែនទ្រុបទ្រោមនេះរាងកាយនៅមមួននៅល្អប៉ុន្តែងាប់ឆាប់ឆាប់ងាប់ពីក្មេងគេថាអស់អាយុកម្មវាកើតមកបានតែប៉ុណ្ណឹងស្បីថាជាគៀងវានៅមានប្រឆេះនៅមានប៉ុន្តែអាយុកម្មវាអស់ធ្វើម៉េចអាយុកម្មគឺស្អីអាយុមិនឯផលរបស់កម្មឧទាហរណ៍ឧទាហរណ៍ញោមជន់ញោមជន់ញោមជន់ភ្លើងអញ្ចឹងជាប់មាត់មិញញោមជន់ភ្លើងអាការជន់ភ្លើងគេថាកម្មការជន់ភ្លើងគេថាកម្មទៅវើប៉ុន្តែផលដែលបានមកជាប់កដៅជើងប្រហែលជាមួយអាទិត្យកដៅរហូតអាយុមួយអាទិត្យហ្នឹងគេថាអាយុកម្មផលរបស់វាពេលណាដែលវាបាត់កដៅទេគេថាអស់អាយុកម្មញោមជន់តកកការជន់តកគឺជាកម្មការជន់គឺជាទៅវើកម្មពេលដែលតិចជើងស្រួលហ្នឹងជាអាយុនៃកម្មបើវាអស់ទៅក្នុងរយៈពេលកន្លះម៉ោងខាងក្រោយមកហ្នឹងគេថាអាយុនៃកម្មហ្នឹងហ្នឹងអាយុអញ្ចឹងមនុស្សដែលអស់អាយុកម្មតែងាប់រាងកាយនៅល្អទេសុខភាពនៅមាំមួននេះប៉ុន្តែអស់អាយុកម្មជ្រោះស្នាក់ចរាចរប្រកាច់តោងបាត់ទៅឬថាមានរឿងរ៉ាវប្រកាច់តោងបាត់ទៅអស់អាយុកម្មមួយទៀតអស់អាយុខៃមានន័យថាម៉េចកម្លាំងនៃបុណ្យហ្នឹងវាអត់តន់អស់ទេកម្លាំងនៃបុណ្យណាដែលត្រូវឲ្យផលអត់តន់អស់ទេប៉ុន្តែរាងកាយនឹងវាដល់ពេលដល់វេលាហើយនេះស៊ីបាយស៊ីទឹកទៅសង្គមនឹងវារស់បានតែប៉ុណ្ណឹងស្ថានភាពប៉ុណ្ណឹងឧតុប៉ុណ្ណឹងប្រទេសប៉ុណ្ណឹងអាហារប៉ុណ្ណឹងទឹកដីប៉ុណ្ណឹងអាកាសធាតុប៉ុណ្ណឹងរាងកាយនឹងបានត្រឹម70ឆ្នាំมันអាចលើសពីនឹងបានទេអញ្ចឹងនៅក្នុងប្រទេសណាដែលក្តៅពេកអាហារមិនសម្បូរលំបាកពេកក្តៅពេកស្អុះពេកស្អាប់ពេកទីដីនឹងមានរោគច្រើនពេករាងកាយក៏នៅតែចំណងទៅ50 40អញ្ចឹងមកដូចពួកអាហ្វ្រិកហ្នឹងងាប់ឆាប់ឆាប់ពួកនោះដោយសារតែអាកាសធាតុឧតុនឹងវាអត់ដំណើរផលនឹងរាងកាយវាទ្រាំទ្រោមឆាប់អ្នកធ្វើការខ្លាំងរាងកាយទ្រាំទ្រោមឆាប់អានឹងថាអស់អាយុខៃអញ្ចឹងរាងកាយវាទៅតាមនឹងអានឹងក៏ឆែកឲ្យស្លាប់ទៅពេលសំបីកម្លាំងបន់នៅមានណាវាត្រូវឲ្យផលទៅខាងខាងមុខទៀតទៅអញ្ចឹងបើសិនបាននឹងអស់កម្លាំងហើយវាដូចប្រេងនៅមានបើជាគៀងវាធ្លុះជាគៀងវាចាស់យូរហើយអត់រាប់ឆ្នាំហើយជាគៀងវាច្រេះប្រេងនៅតែមានតែចាក់ប្រេងថ្មីថ្មីបើជាគៀងវាច្រេះប្រេងនៅកន្លះជាគៀងបើជាគៀងវាច្រេះវាធ្លុះទៅខូចទៅចាក់ប្រេងលែងកើតអញ្ចឹងគាត់លីបាត់ទៅពេលយ៉ាងនឹងខ្ញុំស្រុកខ្មែរយើងប្រកាន់ឲ្យតែសងត្រូវតែផ្ដាច់ខ្លួនពីសង្គមឲ្យគិតតែរៀនធម៌បានហើយចំណែកស្រុកគេនោះកំពុងតែបួសដោយក៏គេចាប់យកមកចូលរៀនទាហានដែរយំហ្នឹងត្រូវស្រុកថៃខ្ញុំស្រុកថៃគេឲ្យធ្វើទាហានតាមពិតខ្ញុំសងមិនតាក់តងមិនមែនផ្ដាច់ខ្លួនអីពីព្រះវិន័យមិនមែនផ្ដាច់ខ្លួនអីពីសង្គមទេអត់មានទេពាក្យហ្នឹងមិនខ្មែរនិយាយទេអាពាក្យនឹងបរទេសនាំនិយាយអាត្មាធ្លាប់មើលវិធីបំបែកខ្មែររបស់បរទេសមកចំណុចគេនិយាយពីរឿងគេបង្កើតទើបស្ដីបង្កើតលទ្ធិផ្លែកផ្លែកហើយគេថាខ្មែរបង្កើតដូចគេថាមិនបាត់ធម្មឹកមកហើយជាដើមអញ្ចឹងទៅខ្មែរគង់តែចម្រើនទេដល់ថ្ងៃនេះថ្ងៃនោះខ្មែរនឹងវិនាសហើយឯណាភ្នំពេញរលីសេមរៀបរលត់ឯណានេះសត្វតាពាក្យដែលមិនខ្មែរនិយាយបាត់ធម្មឹកនឹងផុសមកហើយប្រអកនឹងជួយជ្រោងខ្មែរយាយចុះគឺគេនិយាយឲ្យយើងអស់អស់នៅការព្យាយាមអូនបាញ់ទៅបាត់ធម្មឹកមកវើងយើងដាក់ផឹកស៊ីទៅលេងតែឆ្នោតទៅទៀតបាត់ធម្មឹកមកឲ្យយើងបាញ់លវលទៅបាត់ធម្មឹកមកជ្រងយកមកគេនិយាយឲ្យយើងអសកម្មឲ្យយើងអសកម្មអានឹងមិនខ្មែរអ្នកនិយាយខ្ញុំតាមឲ្យទាន់ដេកគុណរិះគុណតារាចម្រៀងអាដេកគុណរិះគុណអាត្មាដេកគុណរិះគុណតារាចម្រៀងបត់ចម្រៀងបីឆ្កែចូលរួមតើខុសឬត្រូវលោកបងมันខុសទេរិះគុណនឹងត្រូវតើញោមវាអត់សមញោមសម្រាប់សិល្បៈកសិល្បៈការនីយើងតែចម្រៀងដើម្បីសបាយក៏ប៉ុនមែនណាញោមយើងរកលុយក៏ប៉ុនមែនហើយញោមពេជ្រសភានោះអាស្មាននិយាយយ៉ាងដល់លើដល់គាត់អត់នេះយើងច្រៀងយ៉ាងអីយ៉ាងក៏ប៉ុនមែនណាញោមហើយប៉ុន្តែយើងត្រូវមើលពីស្រុកយើងផងខ្មែរយើងកំពុងតពុលណាយើងចម្រៀងយើងសិល្បៈរបស់យើងសម្ដែងចេញទៅដើម្បីភាពសបាយផងសូមបានកំណត់ខ្លះផងទៅឲ្យបានជាកតិផងទៅក៏មកឡាយអឡប់អលិនទៅយ៉ាងពេកវាមិនដំណងញោមហ្នឹងវាត្រូវញោមយើងច្រៀងយើងរកតែទំនុកបទចម្រៀងណាដែលវាយ៉ាប់យ៉ាប់ពេកអញ្ចឹងវាដូចជាអត់ប្រយោជន៍សោះខ្ញុំមើលពីដើមតិចមើលខ្ញុំមើលពីសិល្បៈកសិល្បៈកម្មនេះពីដើមមើលខ្ញុំទៅស្ដាប់ចម្រៀងគេតិចមើលក្នុងបទចម្រៀងគេមួយបញ្ជាក់ពីមនោសញ្ចេតនាបើមិនតាក់ទងរឿងស្នេហារបស់គេទេក៏តាក់ទងរឿងសង្គមរបស់គេដែរស្របតែពួកអាយ៉ៃពួកកំផ្លែងពួកអីក៏ដោយគឺនិយាយក្នុងកតិអប់រំទាំងអស់គេលេឡំដោយការសប្បាយហើយកតិអប់រំទៀតអានិវេនបានវាត្រូវសិល្បៈបែបហ្នឹងມັນវាគួរដាសាឯងចូលមកឆ្កែបុកបោតបុកឆ្កែជន់ឆ្កែតាក់ឆ្កែហ្នឹងស្អីគេអាត្មាជាឆ្ងល់វាត្រូវខ្ញុំការដែលលោករិះគន់ត្រូវហើយ
ប៉ុន្តែការរិះគន់មួយយ៉ាងដែលអាត្មាមិនពេញចិត្តដែរណាមានអារម្មណ៍តក់ដែរត្រង់ថាយើងជន់ពលិកគាត់ការរិះគន់ជន់ពលិកគាត់ក៏មិនកើតដែរបើយើងគាត់សម្គាល់ថាគាត់ជាមនុស្សអាក្រក់ជាមនុស្សខូចតែម្ដងវាគួរតែជន់ពលិកហ៎វាដូចលបងហ៊ីភីរមអីយ៉ាងនិយាយដែរហ្មងលបងនឹងគួរតែជន់ពលិកហ្មងលបងឡងចន្ទថាអីយ៉ាងនិយាយដែរហ្មងប៉ុន្តែឡងចន្ទថាដូចគ្រាន់ជាងហ៊ីភីរមណាប៉ុន្តែអាត្មាមិនសើចមិនថាគ្រាន់ជាងបន្តិចហ៊ីភីរមយ៉ាប់អាហ៊ីភីរមនេះស្អីទេតែមេតមៈរឿងខាងក្នុងបកគលប្រភេទពួកយ៉ាងចឹងតើដែលយើងត្រូវជន់ខ្ញុំចឹងនិយាយពីអីក៏ដល់និយាយទៅឲ្យលេចប្រដៅកុំឲ្យងើកមកទៀតកុំឲ្យវាបានមុខបានមាត់ពេកប៉ុន្តែបើអាត្មាសង្កេតមើលពួកតារាតន្ត្រីទាំងឡាយពួកអ្នកច្រៀងល្បីលួយវាហ្នឹងវាមិនមែនជាមនុស្សខូចខ្ញុំជាមនុស្សដែលក្បាលក្បាលវាវែងវាន់បាក់ការចងចាំគាត់នឹងវាសបាយងប់ងល់ជាមនុស្សភ្លើនិយាយគាត់ក្បាលគាត់វាលឹងគង់គាត់វាអស់វាថាស្មារតីចិត្តទៅណាគាត់គិតតែពីរឿងសបាយគិតតែពីរឿងស៊ីចុករបស់គាត់សបាយគាត់រំច្រើនពេកក្លុកខួរខ្ញុំខ្ញុំក៏រំច្រើនពេកអាត្មាថាឃើញគាត់រំច្រើនពេកគាត់ក្លុកខួរទៅពេលយូរគិតអីទៅចេញអាចថាអញ្ចឹងប៉ុន្តែគាត់មិនមែនជាមនុស្សអក្រក់វាមិនមែនជាមនុស្សអក្រក់ដែលយើងត្រូវជន់ទេតែពេលយើងការប្រតិកម្មថាឲ្យគាត់អាម៉ាស់ឲ្យគាត់ធ្វើយើងឲ្យគាត់យកយើងធ្វើសត្រូវហ្មងមិនកើតទេការប្រតិកម្មនោះបែកប្រេះឆារងថ្ងៃរខុសរត្រើទៅទេអត់គួរត្រង់ហ្នឹងបើនិយាយពីយល់គាត់អាត្មាគាត់ថាបាននេះគាត់រៀនស្រាក់តិចដែរបើតាមអាត្មាមើលការប្រតិកម្មតបរបស់គាត់មកវិញគាត់និយាយវាស្រួលដែរខ្ញុំតាមមើលគាត់ជាមែនមនុស្សអក្រក់ប្រមាណនេះមែនមនុស្សអក្រក់ឯងមែនប្រមាណខ្ញុំនិយាយថាគាត់មែនមនុស្សខូចដល់ពេលអញ្ចឹងការប្រតិកម្មរបស់យើងធ្វើឲ្យគាត់អាម៉ាស់អញ្ចឹងហើយអ្នកសាវករបស់គាត់នឹងចាត់ផ្ដើមថាយើងជាមនុស្សអក្រក់អារឿងគេសម្គាល់ខុសមិនបញ្ហាទេប៉ុន្តែចង់និយាយថាពេលដែលគាត់សម្គាល់យើងថាជាសត្រូវគាត់នេះយើងនិយាយគាត់លែងកើតថ្ងៃក្រោយយើងចង់បញ្យល់គាត់ដល់ពេលយើងនិយាយគាត់លែងកើតវាយេវាកើតអរិភាពយុត្តិបត្តិទៅហើយនឹងអានឹងវាយ៉ាងកើតភាពជាសត្រូវគ្នាបាត់ហើយនឹងដល់ពេលអញ្ចឹងមិនគួរជន់បលិចទេការប្រតិកម្មមិនគួរនិយាយពាក្យណាជន់បលិចគាត់ទេកណាសុំធ្វើសុំសួរថាតាធរនិងព្រះធរមាននៃដូចម្ដេចបើសពថ្ងៃអត់បានយល់ឲ្យបានត្រឹមត្រូវហើយចេញមកបកស្រាយប្រឆាំងទាំងងឹតងល់ចឹងអូអាត្មាបកស្រាយរួចហើយញោមតាហងមកបកស្រាយខាងលើហើយញោមនិយាយពីបីដងហើយរឿងធរនិងព្រះធរញោមទៅស្ដាប់សារខាងលើតិចបានទេញោមទៅចូលមកសុខសប្បាយទេលោកបងសុខសប្បាយតើញោមមានអីសុខសប្បាយទេអូញោមគាត់សួរគ្នាគាត់ហើយមកសួរអាត្មាមិញបញ្យល់គាត់មិនបានយល់ទេញោមតាហងញោមដឹងញោមចាស់ឬក្មេងអាត្មាហៅញោមញោមទៅមើលខាងលើទៅស្ដាប់ខាងលើទៅអាត្មានិយាយតិចដែរញោមអាត្មានិយាយខ្លីៗបន្តិចទៀតឲ្យចុះញោមថាព្រះធម៌ហ្នឹងហើយនឹងធម៌ហ្នឹងតាមពិតតែមួយទេគឺធម្មជាតិធម្មជាតិគឺធម៌ហ្នឹងឯងប៉ុន្តែពួកណាដែលមានប្រយោជន៍ប្រសាមពុទ្ធថាធម៌ដែលជាប្រយោជន៍ណាសភាវៈដែលមានប្រយោជន៍ដល់អ្នកទាំងឡាយប្រមាណជាមួយក្តាប់ឯងថ្ងៃមួយព្រះអង្គទៅបាស្រឹកឈើពីដីមកព្រះអង្គប្រាប់នៅបាត់ដៃតថាគតថាមនីវិខុទាំងឡាយនេះស្រឹកឈើក្នុងបាត់ដៃតថាគតឯនឹងស្រឹកឈើលើចម្ពោះទ្វីបនេះលើផែនដីមួយណាច្រើនជាងព្រះអង្គថាវិខុថ្ងៃថាអូព្រះអង្គស្រឹកឈើលើផែនដីច្រើនណាមិនស្មើគ្នាទេគឺនៅក្នុងបាត់ដៃរបស់ព្រះអង្គតែព្រះអង្គថាហ្នឹងហើយសភាវៈដែលជាមានប្រយោជន៍ទាំងឡាយដែលតថាគតគោះមកដោយបញ្ញាញាណរបស់តថាគតមានតែប៉ុណ្្នឹងទេតែចា84ព្រះធម្មការនេះយ៉ាងតាំងឈ្មោះវាថាព្រះធម៌ហើយតែបានហៅថាព្រះធម៌ឬព្រះសធម៌តាមមកពីពាក្យថាព្រះសធម៌គឺធម៌របស់សប្បុរសសធម៌មគ្គនេះភាសាបាលីធម៌របស់សប្បុរសធម៌របស់អ្នកស្ងប់គឺរបស់តថាគតនឹងឯងអញ្ចឹងហើយព្រះធម៌ហ្នឹងគឺជាសភាពគឺជាសភាវៈដែលត្រូវត្រង់នៅសត្វទាំងឡាយអ្នកប្រតិបត្តិតាមភាសាពុទ្ធថាម៉េចធម្មោអវេរកតិធម្មចារីអ្នកណាប្រតិបត្តិនៅព្រះសធម៌នេះព្រះសធម៌នេះឯងនឹងជួយដោះទុកនៅបុគ្គលឲ្យផុតចាកនៅទុក3យ៉ាងអញ្ចឹងចាប់ផ្ដើមពីបច្ចុប្បន្ននេះទុកក្នុងបច្ចុប្បន្នរហូតដល់ទុកអមរៈលោករហូតដល់ទុកទាំងមូលហ្មងគឺកាត់ផ្ដាច់បរិនិព្វានហ្មងព្រះធម៌គឺជាសភាវៈត្រូវត្រង់នៅសត្វអ្នកប្រតិបត្តិតាមឲ្យផុតចាកទុកធម្មោអវេរកតិធម្មចារីចំណែកពាក្យថាធម្មមាត្ររួមយកទាំងល្អទាំងអាក្រក់រួមយកទាំងស្លឹកឈើនៅក្នុងដៃតថាគតរួមយកនឹងស្លឹកឈើដែលនៅលើផែនដីណាលីឡំចូលគ្នាហៅថាធម្មមាត្រគឺជាសភាវៈជាធម្មជាតិដែលចាត់ចែងត្រូវត្រង់នឹងសភាវៈរបស់ខ្លួនរបស់ខ្លួនមិនថាកើតឡើងរលត់ទៅតាមហេតុតាមបច្ច័យរបស់វាអត់មានអាណាចូលចាត់ចែងអាណាទេដូចទឹកហូរពីលើភ្នំធ្លាក់លើភ្នំទឹកធ្លាក់ពីលើភ្នំទឹកភ្លៀងមកដល់ហូរចុះក្រោមហូរចុះក្រោមចូលកាន់សមុទ្រទៅកាន់សមុទ្រហើយទឹកហូរពីសមុទ្រឡើងទៅលើពពកពពកហើយត្រូវធាតុត្រជាក់ពីក្រោមមកធ្លាក់មកវិញសួរថានឹងស្អីគឺធម្មជាតិវិញអញ្ចឹងមានហេតុមានបច្ច័យទៅវល់ទៅមកមានហេតុតែបច្ច័យវល់ទៅវល់មកវល់ទៅវល់មក
ອັດມີນານາຈັດໃຈນານາອັດມີນານາຫນ່ວຍຊິព្រះຢេស៊ូຊິອັນຊິນາວິສະນຸເດສວາຣະນາຣາຍນະອີສວາຣະອີນາព្រះອະລາຫ໌ອະເລຫ໌ອີນາໂຕຈັດໃຈອັດມີຕ້ອງອໍທໍາມະຈິດຈັດໃຈໃນຄະນີ້ເວນະສະພາບເວມີຢູ່ຫາຍຄືເວອີ່ຈັ່ງອານັ້ນກະຫາວ່າທໍມໂມຄືព្រះຄືທໍນັ້ນໃດກະນາສົມສູມເລບອງຕາກາດັກບັນດາສາມີປັນເຕເລບອງມີຕາຍົມກາດັກບັນດາສາກາດັກບັນດາສາມີໃນທໍາຫຍັງមានថាពេលណាដែលបុគ្គលមានចិត្តបន្ទោសចំពោះទៅនារណាមួយស្អប់នារណាមួយហើយចង់ឲ្យគេវិនិច្ឆ័យហើយក៏បាននិយាយពាក្យជេរទៅឯងអាងាប់ឲ្យកបីបុកឯងឲ្យរស៊ីអាលេអាលុះហ្នឹងហើយបដាសាប៉ុន្តែបដាសាហ្នឹងអំណាចរបស់វាសួរថាមានអត់ថាមានដែរយំមានអំណាចរបស់វាដែរអំណាចរបស់វាយ៉ាងម៉េចមានន័យថាឧទាហរណ៍ណាអាត្មានិយាយញោមឲ្យយល់ណាឧទាហរណ៍ថាញោមហ្នឹងមានឪពុកម្ដាយឧទាហរណ៍ថាញោមណាហើយញោមនឹងប្រតិបត្តិជាមួយគាត់មិនបានល្អពេលថាប្រតិបត្តិមិនល្អមានន័យថាញោមបន្ទោសជាមួយគាត់កូនអកតញ្ញូនិយាយចេះជាការឧទាហរណ៍ទេញោមញាតញោមជាការឧទាហរណ៍ណាញោមជាកូនអកតញ្ញូបន្ទោសស្រ័យជាមួយមេដាបេដាដល់ពេលគាត់មានការខឹងញោមគាត់ដាក់ប្រដាសាហែងមានប្តីមានពួនឲ្យអញសុំឲ្យឯងវិនិច្ឆ័យទាំងគ្រួសារវិនិច្ឆ័យទាំងប្តីពួនខឹងពេកអញថាយ៉ាងចោះមានអំណាចអត់ញោមបើទៅតាមច្បាប់កម្មថាបើយើងធ្វើអាក្រក់ទៅបានអាក្រក់បើយើងធ្វើល្អទៅបានល្អសម្ដីអ្នកដទៃមានប្រយោជន៍អីបើអញមិនបានធ្វើអក្រក់ហងតើសម្ដីរបស់គេនឹងមានអត្តពលលើអញអត់បើតាមច្បាប់កម្មអត់ទេប៉ុន្តែអាការបដាសានឹងវាមានអត្តពលរបស់វាខ្លះដែរអត្តពលត្រង់ណាត្រង់ថាពេលដែលញោមទទួលសារាយជាមួយពុកម្ដាយអញ្ចឹងហើយពុកម្ដាយបដាសាទៅញោមអញ្ចឹងសម្រាប់ជនទាំងឡាយជុំវិញខាងក្បែរខាងទាំងឡាយដែលគេសម្លឹងមករោញោមគេមានការស្អប់ញោមអញ្ចឹងពួកទេវតាទាំងឡាយដែលគេសម្លឹងទៅឃើញញោមគេស្អប់ញោមដែរសូម្បីតាថ្នាក៏ស្អប់ញោមដែរយកវាមានបដាសាមានអំណាចត្រង់ចុងមានតែថាញោមនឹងទៅជាទីស្អប់របស់ជនទាំងឡាយដូចតែដូចតែពេលអញ្ចឹងញោមពេលណាដែលម្ដាយយើងដាក់បដាសាយើងឲ្យជនទាំងឡាយតែឃើញថាម៉េចអូយកូននេះមិនធម្មតានេះកូននេះដឹងជាយ៉ាងណាទេបានជាពុកម្ដាយវាជេរបចោដាក់បដាសាយ៉ាងហ្នឹងដល់ពេលអញ្ចឹងញោមជនទាំងឡាយទាំងអាត្មាទាំងទេវតាទាំងមេព្រំទាំងអស់ពួកអ្នកទាំងឡាយអ្នកចិត្តខាងឥឡូវបាញ់និយាយពួកអមនុស្សនេះឥឡូវលោរឿងអបិយជំនឿថាអញ្ចឹងចុះនិយាយតែមនុស្សមនុស្សដែលឃើញទាំងឡាយគេនោះនេះស្អប់ញោមញោមគេនាំគ្នាមើលញោមក្នុងខ្សែភ្នែកមិនល្អទេចាប់ពីពេលនោះមកទៅគេអត់ធ្វើប្រយោជន៍ដល់ញោមទេគេមានការរំខានញោមអញ្ចឹងបដាសាមានអំណាចអញ្ចឹងញោមពេលណាដែលអ្នកមានគុណរបស់យើងអ្នកណាមួយដូចថាជាអ្នកមានគុណធម៌ដាក់បដាសាយើងហើយអំណាចនៃបដាសាហ្នឹងគឺជន់ទាំងឡាយផ្សេងផ្សេងហ្នឹងគឺគេស្អប់អ្នកហ្នឹងដែរអញ្ចឹងអាភិបអាក្រក់របស់យើងប្រកបដល់ភ្នែកគេទាំងអស់គ្នាហើយយើងនឹងខ្លាចទៅជាបុគ្គលអាក្រក់ក្នុងភ្នែករបស់គេណាញោមគឺគេស្អប់ពួកយើងអញ្ចឹងបដាសាគឺមានឥទ្ធិពលអញ្ចឹងញោមបើសិនបើអ្នកណាមួយមានចិត្តកំហឹងមានចិត្តកំរុំនឹងយើងខ្លះទៅសមអមដៃយើងដាក់ប្រដាសាយ៉ាងផងទៅទៅបន្ទោសស្រ័យមួយយើងហ្មងមានតែខ្ញុំប្រវត្តិពីដើមឡើយទេវតាខ្លះដល់ពេលម្ដាយប្រដាសាកូនណាមួយទៅខឹងកូនណាមួយទៅទេវតានឹងទៅធ្វើបាបនៅនឹងហ្មងអន់ចិត្តពេកវារបៀបដូចយើងឃើញកូនណាមួយដែលនៅក្នុងគ្រួសារនៅក្បែរផ្ទះយើងបន្ទោសស្រ័យជាមួយពុកម្ដាយយើងខឹងពេកស្អប់ពេកអាគេនោះគ្រួសារគេមិនអីទេគេបានត្រឹមតែជេរប៉ុន្តែយើងនេះទ្រាំបានពេកទៅវាយគេហ្មងអញ្ចឹងឃើញគេធ្វើបាបម្ដាយទ្រាំបានអញខឹងពេកអញទាស់ភ្នែកពេកទៅឆ្លោះជាមួយគេទៅវាយគេបែកក្បាលទៅអានោះវិញចុះខ្ញុំបដាសារបស់ម្ដាយឪពុកមានអំណាចចុះការបដាសារបស់គេមានអំណាចចុះអានោះវាយ៉ាងអំណាចនៃបដាសាគឺវាមានហេតុរបស់វាអញ្ចឹងខ្ញុំស្ដាប់បានណាគាត់យល់ថាធម៌ទាល់តែសោតបាលីសោតមុនទេសនាទើបគាត់យល់ថាធម៌ជ្រៀងរាំបត់ឆ្កែឆ្កែបែកសយអស់នឹងគាត់ថាមិនមែនធម៌ទេធ្វើម៉េចបើគាត់មិនយល់មានយោបយល់គាត់ចឹងដៃគុណមង្គលដល់ដំជាបុណ្យប្រសើរសម្រាប់អ្នកណាខ្លះសម្រាប់អ្នកដែលធ្វើអ្នកណាធ្វើមានអង្គុលអ្នកនោះឯងនឹងបានមានអង្គុលតាមច្បាប់កម្មអ្នកណាលោកភ្លើងនឹងបានក្តៅអ្នកណាលោកទឹកនឹងបានត្រជាក់អត់មានកើតឡើងដោយអ្នកណាទេមានអង្គុលគឺជាឈ្មោះនៃបុណ្យហ្នឹងខ្ញុំមានអង្គុលគឺឈ្មោះនៃបុណ្យឧទាហរណ៍ណាថ្មឧទាហរណ៍មើលញោមមួយខ្លីខ្លីញោមដើរទៅញោមឃើញក្មេងម្នាក់អត់បាយស៊ីអាណិតកាត់ក្តីអាណិតអសូរឲ្យបាយទៅពេលដែលវាស៊ីទៅសុបាយចិត្តញោមកាត់ការសុបាយចិត្តវាមិនមែនជាការបានអីវិញទេការឲ្យជាការចង់បានការឲ្យគឺជាការលះបង់តែបានមកវិញនៃការសុបាយចិត្តញោមពេលដែលឃើញកូននឹងស៊ីទៅវាឆ្អែតទៅវារស់វារេរទៅញោមមិនញើទៅយើងមានសុបាយចិត្តដែរណាក្នុងនាមយើងជាអ្នកឲ្យជាមានអង្គុលអាការសុបាយចិត្តជាមានអង្គុលបើទៅតាមច្បាប់កម្មកុសលចិត្តដែលយើងមានមិញវានឹងចាត់ចែងយើងទៅតាមទៅជាយ៉ាងនេះយ៉ាងនោះទៅអានោះវាយ៉ាងនឹងជាមង្គលមង្គលគឺសុខបច្ចុប្បន្នបើនិយាយពីផលបច្ចុប្បន្នទៅតាមច្បាប់កម្មផលបច្ចុប្បន្នគឺគេសុបាយចិត្តយើងក៏សុបាយចិត្តយើងសុបាយចិត្ត
ពេលនោះគេក៏ស្រឡាញ់យើងរាប់អានយើងយើងជាទីស្រឡាញ់របស់គេយើងមិនមែនប្រាថ្នាទេប៉ុន្តែគេស្រឡាញ់យើងយ៉ាងម៉េចអ្នកថ្វាយទៀនប្រសាមពុទ្ធមិននឹងជាទីស្រឡាញ់របស់បុគ្គលទាំងឡាយយើងអាសាឲ្យគេយើងអាសាអីគេអញ្ចឹងគេស្រឡាញ់យើងជារឿងធម្មតាញោមយើងជួយសង្គ្រោះគេយើងជាសម្បោះជួយសង្គ្រោះគេគេស្រឡាញ់យើងជារឿងធម្មតាអានិសងវិញអញ្ចឹងអានឹងវិញអញ្ចឹងជាមានគោលត្រង់នោះក្តីសុខដែលបានមកនោះត្រង់នោះសុខព្រោះសុខផ្លូវចិត្តនេះផងសុខព្រោះគេរាប់អាននោះផងសុខព្រោះគេនឹងបូជាចំពោះខ្លួនឯងវិញផងអញ្ចឹងមកសុខព្រោះវិបាករបស់កម្មដែលបានកើតឡើងដោយណៃចិត្តបននឹងផងនឹងជាមានគោលត្រង់ពាក្យថាមានគោលគឺបនញោមមិនមានគោលគឺមានគោលអសូនបាយទឹកមុនប្រោះឆាច់ឆាច់ទៅមានគោលមកដាក់ផ្លែមានបាយលើក្បាលលោតតោងតោងតោងថាមានគោលចូលមកសាពួកឈួតលប់ទៅនោះអាពួកស្រោចទឹកពួកឈួតអាអ្នកដាក់ផ្លែមានលោកបាយនោះបានបាច់ត្រួសអាត្មាបានបាច់មានសសូនមុនដាក់ឲ្យបាច់ផ្កាបានដាក់មានញោមឯងយកមានមកអាត្មាបាច់ឲ្យបានមានគោលពេញលិញអាហ្នឹងទៅត្រឡប់ទៅតិអស់ហ្នឹងឯងពាក់អំបោះពាក់អីគេថាមានគោលអឺបងប្អូនសួរអ្វីដែលមានប្រយោជន៍រួចត្រូវការត្រូវញោមសួរមានប្រយោជន៍ត្រូវការលោកបងបញ្យល់ពីចិត្តនឹងចិត្តសឹកតិចអូញោមសួររឿងចិត្តចិត្តសឹកតិចណាចិត្តនឹងជានាមធម៌អត់មានរូបមិនមានរាងទេទីអាស្រ័យរបស់វានៅបេះដូងហាក់ដូចជាធម្មពលដែលអាស្រ័យនៅវត្ថុមានរូបទាំងឡាយអញ្ចឹងប៉ុន្តែវាល្អតែជាងធម្មពលនឹងទៅទៀតព្រោះធម្មពលទាំងឡាយថ្វាយបើមានរូបមិនមានរាងក៏ពិតមែនប៉ុន្តែវានៅមានរំញោចរបស់វានៅមានកម្លាំងពេលដែលគេបាញ់ធម្មពល100យើងយើងដួលផ្ងាពោះបានណាធម្មពលប៉ុន្តែធម្មជាតិនៃចិត្តវាល្អិតជាងនោះណាពេលដែលគេបដោតចិត្តចំពោះយើងយើងមិនដួលផ្ងាពោះទេវាអញ្ចឹងពេលដែលគេបោះចិត្តទៅរកយើងមិនយើងដួលផ្ងាពោះទេតែពួកធម្មពលទាំងឡាយអត់មានរូបមានរាងទេប៉ុន្តែដល់ពេលគេបាញ់ទៅបាញ់100យើងទៅដួលផ្ងាពោះណាញោមពួកធម្មពលអានោះវាអញ្ចឹងវាល្អិតទេទៀតចង់និយាយថាជានាមធម៌មានរូបមានរាងទេល្អិតជាងធម្មពលនឹងទៀតតួស្រ័យរបស់វាគឺបេះដូងនេះហើយវាធ្វើតួនីតិធ្វើការងារមានចលនារបស់វាហើយចំណែកចិត្តសឹកវិញក៏ក្រុមមកពួកទៀតស្តៀងចិត្តនោះដែរជាធម៌ដែលកើតជាមួយនឹងចិត្តពេលថាចិត្តសឹកដែរថាធម្មជាតិដែរចេតសិកៈគឺកើតក្នុងចិត្តប្រព្រឹត្តទៅជាមួយចិត្តចិត្តទៅណាញ់ទៅនោះដែរចិត្តអលត់អញលត់ដែរចិត្តកើតអញកើតដែរចិត្តតោងអីតោងនោះដែរវារបៀបដូចថ្នាំពណ៌ទៅជាមួយទឹកយ៉ាងបើទឹកតោងអីទឹកតោងក្រដាស់ណាថ្នាំពណ៌ទៅតោងក្នុងដែរអញ្ចឹងបើតើបើទឹកបើទឹកនឹងទៅតោងក្រដាស់ថ្នាំពណ៌ទៅតោងក្រដាស់ដែរប៉ុន្តែទឹកធ្វើតួនីតិត្រឹមតែតោងទេអត់មានធ្វើតួនីតិទេត្រឹមតែតោងហើយជ្រាបទៅលើក្រដាស់ហ្នឹងទៅចំណែកថ្នាំពណ៌ធ្វើតួនីតិសម្ដែងរូបមានន័យថាឧទាហរណ៍ដូចចិត្តអញ្ចឹងចិត្តបើវាតោងរូបអីហើយតួនីតិរបស់វាបានត្រឹមតែដឹងរូបចំណែកតួនីតិរបស់ចិត្តសឹកវាទៅធ្វើការគោះវាថាគួរស្អប់គួរស្រឡាញ់អាខឹងស្អប់គឺជាតួចិត្តសឹកចំណែកអាហក់ទៅតោងនៅរូបនោះឆោងតោងនៅរូបវាហៅតួចិត្តសឹកមកតួចិត្តចិត្តនឹងប្រសាមពុទ្ធថាសំដែងថាប្រភេសរាំងភិកវេចិត្តតាំងសភាពនៃចិត្តនឹងបើប្រក្តីបើវាមវាស្អាតដូចទឹកចឹងប៉ុន្តែវាត្រូវបានអក់ដោយពួកចិត្តសឹកទាំងឡាយវាលើវាដូចទឹកថ្នាំពណ៌ទឹកសុទ្ធនេះវាដើមស្អាតតែប៉ុន្តែពេលយើងលេខថ្នាំពណ៌ទៅវាទៅជាទឹកថ្នាំពណ៌ទៅយើងយកទៅគូរូបទៅចិត្តដែលតោងនៅរូបមិនទាន់ចាត់ចែងថាជាអ្វីទេតួនាទីវាបានត្រឹមតែតោងទេចំណែកចិត្តសឹកនេះចាប់ផ្ដើមធ្វើការគោះវាទៅលើអារម្មណ៍នោះគួរស្រឡាញ់គួរស្អប់គួរអីយ៉ាងម៉េចវាខុសគ្នាអញ្ចឹងខ្ញុំស្មាននិយាយខ្លីៗចុះខ្ញុំព្រោះចិត្តតែសឹងហើយវាច្រើនដងណាស់ដែរកណាសុំសួរមួយលបងតើការដាក់បណ្ដាសោសួររួយហ្នឹងដៃគុណមង្គលក៏សួររួយហើយចុះពាក្យថាបើសម្លាប់អ្នកមានគុណចុះនរកតើប៉ិតទេលបងត្រូវខ្ញុំចុះនៅរកបច្ចុប្បន្នខ្ញុំសម្រាប់មានគុណទី1ជាប់គុកបើបលិះមកមិនតាន់គេវាយងាប់បដោយឃើញខ្ញុំបាច់ទៅមើលរឿងមិនទៅមើលរឿងអីឆ្ងាយខ្ញុំបាច់ទៅមើលអីឆ្ងាយទេតែលោនៅរកប្រែហ្នឹងអាត្មានិយាយទៅវាអត់ជាប្រយោជន៍អីណានៅរកប្រែហ្នឹងនៅណាអាត្មាមិនដែរចុះដែរខ្ញុំក៏មិនដែរចុះហ្នឹងធ្វើម៉េចបើនិយាយទៅនិយាយបានតាមហេតុផលទៅតាមអ្វីដែលប្រសាមពុនសំដែងមកព្រោះព្រះអង្គបានចុះព្រះអង្គបានទៅឃើញព្រះអង្គជាអ្នកត្រាស់ដឹងព្រះអង្គយល់ទាំងអស់ប៉ុន្តែយើងកុំទាន់មើលដល់ប៉ុណ្ណឹងដូចគេថាបាច់នោះ100ជំហានខាងមុខទេនោះមានដៅអាចមកដុំណាឯងជឿអត់យើងក៏តន់មើលដងណែយើងមើលតែប្រមាណមុខឃើញអាចធ្លាក់រឿយមកដុំមកដុំពីរដុំមកដុំពីរដុំមកដុំពីរដុំឃើញហូរឡើងហៀទៅលហូរត្រង់ទៅដៅនោះយើងមើលតាមអាចមកដុំពីរដុំក៏ដឹងថាអូខាងមុខដៅអាចមែនហើយបាច់ទៅមើលដល់ដងទេអាចឃើញដល់ពីរបីដុំនៅខាងមុខអញក៏ដឹងដែរថាប្រកបជាដៅអាចដូចគ្នារឿងនរកប្រែតវាក៏បាំងវាមិនតន់មើលដល់បើមិនឃើញ
ប៉ុន្តែប្រសាមពលណៃថាម៉េចកម្មដែលបុគ្គលបានធ្វើហើយតែមានផលរបស់វាក្នុងបច្ចុប្បន្នផងប្រាក់លោកផងល្អបានល្អអាក្រក់បានអាក្រក់សម្រាប់ម៉ែឯងគេចាប់ដាក់គុកគេទាត់ធាក់គេអាកកភ្លាមឥឡូវហ្នឹងឯងនេះជាដុំអាចដែលយើងមើលឃើញស្ដែងស្ដែងមិនចាំបាច់ដល់ដល់អាចខាងមុខទេខ្ញុំស្រួលទេស្រួលមើលទេបាច់តើទៅដល់ដល់អាចប្រងមិនថាអូអាចមែនអា100ជំហានមុនសិតតែអាចម្ដុំម្ដុំរាប់ជំហានមិនមើលហ្នឹងសពថ្ងៃហ្នឹងហ៊ានតែសម្រាប់ម៉ែឪសាក់មើលប៉ូលីសមកមិនទាន់ដល់ទៅងាប់មុនហើយអ្នកស្រុកវាយងាប់តែលើនេះនោះវាអញ្ចឹងខ្ញុំអើកូនចាស់ប្រសងស្រោចទឹកឲ្យពុទ្ធបរិស័ទខុសវិន័យឬត្រូវអត់មិនបាច់ឲ្យហេតុផលទេខុសខ្ញុំឆ្លើយខ្លីហ្មងចាំថ្ងៃក្រោយមកហេតុផលអត់ត្រូវទេខ្ញុំឡាយប៉ុណ្ណឹងបានហើយបងអើចម្រើនពរខ្ញុំចម្រើនពរលាប៉ុណ្ណឹងចុះអាត្មាឡាយពេលព្រឹកហ្នឹងប៉ុណ្ណឹងចុះព្រោះយូរដែរហើយយ៉ាងចម្រើនពរលាចាំមើលថ្ងៃក្រោយទៀតប្រសិនបើខ្ញុំមានសំណួរអីចាំថ្ងៃក្រោយចាំថាបកស្រាយចម្រើនពរលាប៉ុណ្ណឹងសោះចឹងខ្ញុំសុខសប្បាយទាំងអស់គ្នា